ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំខេកចំហុយនៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់ពីគន្លឹះ2យ៉ាងដែលធ្វើឲ្យនំខេករបស់យើងឡើងបានល្អហើយទន់ទៀតតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំខេកចំហុយជាដំបូងគឺយើងត្រូវគោះពងទា2គ្រាប់ដាក់ចូលទៅក្នុងចានធំមួយបន្ទាប់មកគឺយើងត្រូវប្រើម៉ាស៊ីនមកវាយពងទានេះរយៈពេល30វិនាទីដោយប្រើល្បឿនខ្លាំងក្រោយមកគឺត្រូវដាក់ស្ករសចំនួន3/4 ខាប់ឬក៏170ក្រាមដោយដាក់ម្ដងបន្តិចនិងវាយដំណើរគ្នាដើម្បីឲ្យវាចូលគ្នាបានសព្វល្អរយៈពេលដែលយើងដាក់ស្ករសចូលហើយវាយច្របល់ជាមួយនឹងពងទានេះគឺប្រើពេលចន្លោះពី5នាទីទៅ6នាទីក្រោយមកទៀតគឺយើងត្រូវដាក់ប្រេងឆាចំនួន1/4 ខាប់ឬក៏60មីលីលីត្រប្រេងឆាគឺបានចូលសព្វនៅក្នុងទឹកពងទានឹងហើយអញ្ចឹងគឺយើងត្រូវដាក់ទឹកវ៉ានីឡាចំនួន1ស្លាបព្រាកាហ្វេរួចហើយគឺត្រូវច្របល់ទឹកវ៉ានីឡានោះឲ្យចូលសព្វជាមួយនឹងទឹកពងទានោះដែរបន្ទាប់មកគឺត្រូវដាក់ទឹកសូដាចំនួនកន្លះខាប់ឬក៏120មីលីលីត្រទឹកសូដាដែលខ្ញុំប្រើនេះគឺមានរសជាតិក្រូចឆ្មាមូលហេតុដែលខ្ញុំប្រើទឹកសូដានេះគឺដើម្បីឲ្យនំខេករបស់យើងឡើងធំបានល្អរួចហើយត្រូវប្រើម្សៅនំខេកចំនួន2ខាប់ឬក៏300ក្រាមដាក់ចូលទៅក្នុងតម្រងដែកមួយម្សៅ baking powder ឬក៏ម្សៅដុតនំនឹងចំនួន2ស្លាបព្រាកាហ្វេរួចហើយគឺយើងត្រូវរែងម្សៅដើម្បីកុំឲ្យមានដុំម្សៅចូលទៅក្នុងទឹកពងទានោះបន្ទាប់មកគឺយើងត្រូវច្របល់ម្សៅជាមួយនឹងទឹកពងទានោះបន្តិចសិនចាំយើងបន្តវាយវាទៀតរហូតដល់វាចូលគ្នាបានសព្វល្អចាឥឡូវនេះម្សៅនំខេករបស់យើងគឺធ្វើបានរួចរាល់ហើយជំហានបន្ទាប់គឺយើងត្រូវយកម្សៅនោះចាក់ចូលទៅក្នុងពុម្ពដើម្បីយកវាទៅចំហុយបងប្អូនត្រូវចាក់ម្សៅចូលទៅក្នុងពុម្ពនោះត្រឹមតែពាក់កណ្ដាលបានហើយពីព្រោះថានំរបស់យើងវានឹងឡើងខ្ពស់ទៀតបន្ទាប់មកគឺយើងត្រូវគោះវានៅលើក្តារបែបនេះដើម្បីឲ្យវាចេញខ្យល់ឲ្យអស់គន្លឹះទី1គឺខ្ញុំបានប្រើទឹកសូដាមកធ្វើនំខេកនេះដើម្បីឲ្យនំរបស់យើងឡើងខ្ពស់បានល្អចំណែកឯគន្លឹះទី2គឺខ្ញុំបានប្រើស្ករសមករោយពុះជា4បែបនេះដើម្បីបំបែកមុខវាទុកឲ្យហើយដូច្នេះនំរបស់យើងវានឹងប្រេះជា4តាមថ្នេររបស់ស្ករសនេះចាអញ្ចឹងមុននឹងយើងអាចយកម្សៅនំនេះទៅដាក់ចំហុយបានគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនសិនឥឡូវនេះទឹករបស់យើងគឺបានពុះហើយដូច្នេះបងប្អូនអាចដាក់ម្សៅនំនោះចូលរួចហើយត្រូវដាក់វាចំហុយរយៈពេល40នាទីយើងត្រូវដាក់នំនោះចំហុយដោយប្រើភ្លើងមធ្យម40នាទីក្រោយមកនំរបស់យើងគឺបានឡើងធំមែនទែនអញ្ចឹងបងប្អូនអាចប្រើឈើមកចាក់មើលប្រសិនបើមិនមានជាប់ម្សៅជាប់នឹងឈើនោះទេបានន័យថានំរបស់យើងឆ្អិនហើយបងប្អូនទាំងអស់គ្នាត្រូវគ្របគម្របឆ្នាំងនោះវិញបន្ទាប់មកត្រូវពន្លត់ភ្លើងរួចហើយត្រូវដាក់នំនោះចោលនៅក្នុងឆ្នាំងចំហុយនឹងរយៈពេល5នាទីបន្ថែមទៀតមូលហេតុដែលខ្ញុំទុកនំនោះនៅក្នុងឆ្នាំងចំហុយរយៈពេល5នាទីបន្ថែមទៀតនឹងគឺដើម្បីឲ្យសាច់នំរបស់យើងទន់ហើយវាមិនស្រុតចុះក្រោមវិញចាឥឡូវនេះគឺនំរបស់យើងគឺបានចុះត្រជាក់បន្តិចហើយដូច្នេះបងប្អូនអាចចាក់វាចេញពីពុម្ពបាន ច
បន្ទាប់ពីយកចេញពីពុម្ពឃើញថានំខេករបស់យើងឡើងបានល្អមែនទែនអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun ហើយចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតអរគុណច្រើនជម្រាបលា